លោកស្នងការនគរបាលខេត្តតាកែវអញ្ជើញត្រួតពិនិត្យសកម្មភាពជាងសាងសង់អគារថ្មីខេត្តតាកែវនៅព្រឹកថ្ងៃអង្គារ11កើតខែមិញឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នៅវេលាម៉ោង 10:45 នាទីលោកឧត្តមសេនីយ៍ទូសុកសំណាងស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវអមដំណើរដោយក្រុមការងារស្នងការដ្ឋាននគរបាលខេត្តបានអញ្ជើញចុះត្រួតពិនិត្យមើលសកម្មភាពជាងកំពុងសាងសង់អគារថ្មីដែលមានទំហំទទឹង16ម៉ែត្របណ្ដោយ 17.30 ម៉ែត្រកម្ពស់2ជាន់ជាអគារធ្វើការនិងជាសាលប្រជុំខ្នាតតូចរបស់ស្នងការដ្ឋាននគរបាលខេត្តតាកែវសូមរំលឹកដែរថាបន្ទាប់អំពីលោកស្នងការបច្ចុប្បន្នឡើងកាន់តំណែងជាស្នងការនគរបាលខេត្តគឺយើងឃើញថាមានការផ្លាស់ប្ដូរយ៉ាងច្រើនដូចជាបរិវេណជុំវិញស្នងការដ្ឋានក៏ត្រូវបានចាក់បេតុងហើយសម្អាតឡើងស្អាតបរិវេណជុំវិញហើយក៏មានខ្លោងទ្វារនិងអគារជាច្រើនដែលមានការរីកចម្រើនក្នុងការសាងសង់នៅក្នុងស្នងការដ្ឋាននគរបាលខេត្តតាកែវនេះគឺជាស្នាដៃនឹងការខំប្រឹងប្រែងក្នុងការក្រោមការដឹកនាំរបស់លោកឧត្តមសេនីយ៍ទូសុកសំណាងដែលជាស្នងការនគរបាលខេត្តបច្ចុប្បន្នបាទ